ាបាត់ដំបងអើបងមកវិញហើយណាថ្លៃអោកូលាបដែលបងស្រមៃថាថ្លៃនៅទីណាអូបងត្រឡប់មករកពេលដប់ឆ្នាំផុតទៅហើយស្ងួតអនតែសាចង់ជួមកអូតើអូនអោយ៉ាងណាទៅស្រីបងលឺតែគេប្រាប់ថាស្រោជីវាអូនល្អអត់ម៉ៃអូននាងល្អដូចកាចំពេលសិមរៀបទៀតថ្លៃតាមែនឬទេបើសិនរៀបមានវាសនាបានជួបពផាចាស់ណាបងនឹងខំស្រោចទឹកនោមថែចាស់ណែស្គាល់តែសុខសាស្រោជីវាអូនល្អអត់ម៉ៃអូននាងល្អពិតកាចំពេលសិមរៀបទៀតថ្លៃតាមែនឬទេបើសិនរៀបមានវាសនាបានជួបបុប្ផាចាស់ណាបងនឹងខំស្រោចទឹកនោមថែអោយចាស់ណែស្គាល់តែសុខសាបងមកវិញហើយណា